សួស so, so we'll so so, so ្តីទាំងអស់គ្នាយើងជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងខ្ញុំមានប្រពន្ធជាអ្នកគ្រូប៉ែតឆ្លាតភៀកទី2ដែលជាភៀកបន្តរបស់យើងណាកាលភៀកទី1អត់មានចំណងដាក់ស្អាតការបទចំណងជើងរបស់គេនឹងឆ្លាតអត់មានសេចក្តីចំណងណាអញ្ចឹងយើងកែតម្រូវទាំងអស់គ្នាទៅឲ្យចំណៃឲ្យចំណងជើងដើមរបស់គេអត់មានដាក់នៅខាងចុងវីដេអូដល់ទាំងអស់គ្នាអរគុណច្រើនយើងជុំមកទស្សនាការសម្ដែងសាច់រឿងបន្តតែម្ដងនៅក្នុងពេលនេះលោកមន្ត្រីម្នាក់នឹងមន្ត្រីព្រមតួនគាត់យកផតាងមួយថាគាត់ អ៊ីចឹងគេបានចាប់ប្រកាន់ទៅកាន់អង្គរមនេនថាពិតជាគិតតកមមានបំណងចង់សម្ lambda ម្ចាស់របស់ខ្លួនមែនទូប្រហែលដឹងថាត្រូវនិយាយថាម៉េចទេព្រោះអីមន្ត្រីប្រមុខមន្តានមានគំនុំជាមួយគ្នាហើយមកទម្លាក់កំហុសបែបហ្នឹងទៀតគឺទូប្រហែលអត់មានអ្វីមកសម្អាងទេណាប៉ុន្តែទូស្រីក៏ចេញមកជួយក៏ថាអត់ទេលោកម្ចាស់ មកជួរជាអង្ក្រាររបស់ប្រតិបត្តិនឹងគេគ្មានទោះអីទេទោះបីជាផ្កាហ្នឹងវាមានជាតិពលបន្តិចទួចមែនប៉ុន្តែផ្កានេះវាមិនធ្វើឲ្យមនុស្សស្លាប់ទេវាគ្រាន់តែធ្វើឲ្យមនុស្សនឹងរៀងឲ្យងុយដេកអស់កម្លាំងបន្តិចបន្តួចប៉ុណ្ណោះឯងឬមួយហ្នឹងក៏អាចនឹងគ្រុនក្តៅប៉ុន្តែបើថាវាយកមកសម្លាប់មនុស្សវាមិនអាចទៅរួចដោយសារតែចង់បញ្ជាក់នឹងទស្សនីយ៍របស់យើងគាត់ក៏បានយកផ្កាហ្នឹងមកញ៉ាំនៅក្នុងមាត់យ៉ាងហែញ៉ាំរួចហើយនឹងនាងក៏មានអារម្មណ៍ថារៀងរងាក់រងឿនថនថយរៀងចង់ អញ្ចឹងទូរស័ព្ទនឹងគាត់ក៏ចូលទៅកាន់មន្ត្រីព្រមតន្តនឹងថាឃើញអត់ខ្ញុំលេបហុយហើយអត់មានគ្រោះថ្នាក់អីទេអញ្ចឹងបច្ច័កថាអង្គរៈម្នាក់នឹងពិតជាគ្មានទោះមែនភ្លាមភ្លាមនឹងគតិកករដែលត្រូវបានជាប់ចំណងនៅខាងមុខនឹងគេក៏បានរើបំរះពីចំណងហើយចង់សំឡាប់ទូរស័ព្ទរបស់យើងប៉ុន្តែបានទូប្រនគាត់ជួយប្រយុទ្ធដើម្បីទុបទល់ការពៀរទូរស័ព្ទធ្វើឲ្យគតិកករក៏បានរត់ចេញខាងក្រៅបាត់ទៅបងប្អូនការបិទតើគតិកករដែលយកមកចងចំណងនោះគឺជាការរៀបចំរបស់មន្ត្រី ឥឡូវនេះมันអាចធ្វើអ្វីបាននឹងគេក៏ដោះលែងឲ្យទូប្រុសនឹងតឡប់មកផ្ទះវិញជាមួយនឹងអងក្រារដតៃទៀតប៉ុន្តែតាមតាមផ្លូវទូប្រុសស្រាត់តែមានអាការៈដូចជាមិនសូវស្រួលទូស្រីគាត់ក៏ពិនិតមើលតើក៏ឃើញថាទូប្រុសប្រមត្រាលីនឹងក៏ត្រូវពឹសដោយសារតែការប្រជុំគ្នាជាមួយគិតកលម៉ាញ់គេលួចប្រាស់នូវមច្ុលពឹសនេះបាញ់ទៅលុះចូលទៅក្នុងពោះរបស់ទូប្រុសហ៎អញ្ចឹងទូស្រីក៏ជាប់ជាមួយនឹងឆ្នាំមិនសាទឹកទួយដែរជួយការពីបានមិនដោះសំណតុបស្កាត់ក៏អុយឆ្នាំពុលនឹងច្រៀបចូលទៅក្នុងខ្លួនលឿនពេកបន្តតមកក៏បញ្ញាបញ្ញាលនាំទូប្រុសត្រឡប់មកសម្រាប់នៅផ្ទះវិញ លោកគ្រូពេទ្យវិនិច្ឆ័យហ្នឹងក៏បានប្រាប់ទៅកាន់ទាំងអស់គ្នាបានលើកថាឆ្នាំពលនេះវាពិតជាមានអត្ថប្រយោជន៍ខ្លាំងណាស់ជាពិសេសទៀតវាបានធ្វើឲ្យជំងឺចាស់របស់ព្រះបត្រាលីទូប្រុសហ្នឹងឬឡើងវិញថែមទៀតផងអញ្ចឹងមើលទៅហ្នឹងគាត់គ្មានសង្ឃឹមរសនោះទេព្រោះនេះគឺជាប់ជាមួយនឹងជំងឺចាស់អញ្ចឹងឆ្នាំពលសហាហើយមានជំងឺចាស់ជាប់ខ្លួនទៀតគឺគាត់មិនអាចមានលទ្ធភាពក្នុងការជួយសង្គ្រោះបាននៅពេលហ្នឹងទូសេរីគាត់ក៏ឆ្លួរទៅកាន់មូជូដាជេអង្គរៈរបស់ទូប្រុសហ្នឹងថាការវិបុលព្រះបត្រាលី អង្គររបស់គាត់បានបានប្រាប់ថាត្រូវហើយកាលពីចុងឆ្នាំមុននេះពួកយើងបានដោះច្បាំងនឹង IP ខាងជើងទីនោះគឺស្ថិតទៅវិញពួកតែអោះហើយព្រះមន្ត្រានឹងគឺត្រូវរបោះនៅឯកន្លែងនោះអញ្ចឹងហើយបានជាធ្វើឲគាត់នោះជាប់មានជំងឺចាស់មកដល់ពេលនេះបន្តពីសួរដឹងអញ្ចឹងហើយទូរស័ព្ទគាត់គាត់ច당ធ្វើការវិភាគជាមួយនឹងម៉ាស៊ីននៅក្នុងគូកបាររបស់គាត់ហ្នឹងណាដែលដោយជាប្រព័ន្ធ game នឹងឯងប្រាប់ទៅគាត់ថាទូរស័ព្ទរបស់យើងធ្វើការវិភាគបានត្រឹមត្រូវគឺកត្តាជំងឺដែលទូរស័ព្ទមកហ្នឹងគឺឆ្លងជាមួយនឹងមេរោគនៅក្នុងពួកហ្នឹង ប៉ុន្តែកាវវិភាគមួយនេះប្រព័ន្ធដូចជាហ្គេមដែលយើងបានមើលឃើញនោះគឺមានតួស្រីតែម្នាក់គត់ដែលអាចមើលឃើញក្រៅតែពីហ្នឹងគឺមើលឃើញថាតួស្រីរបស់យើងគាត់ឈរធ្វើកាវវិការតាមម្នាក់ឯងដូចជាមនុស្សឈួតអញ្ចឹងឯងអាប្រព័ន្ធផ្សំធំដែលបញ្ជាប្រាប់ម្កាន់តួស្រីនឹងវាបានប្រាប់ថាកាវវិភាគរបស់តួស្រីនត្រឹមត្រូវហើយអញ្ចឹងតួស្រីគាត់រៀបចំដើម្បីផ្សំធំប៉ុន្តែក្នុងការផ្សំធំនេះគឺត្រូវការបន្ទុកចំនួន1000បន្ទុកឯណោះ ហើយដើម្បីសន្សំមិនទួយបានច្រើនទូស្រីរបស់យើងគឺត្រូវទៅជាបានមនុស្សនៅខាងក្រៅឲ្យបានច្រើនដែរគឺមនុស្សម្នាក់ទទួលបានត្រឹមតែ3ទៅ5បន្ទូកឬក្មួយក៏10បន្ទូកប៉ុណ្ណោះអញ្ចឹងទូស្រីក៏បានផ្សំថ្នាំបណ្ដោះអសន្នដើម្បីពន្យាជំងឺកុំឲ្យទូប្រុសនឹងឆាប់មានប្រទုធ្នាក់ខ្លាំងពេកហើយប្រគល់វាទៅឲ្យមោជូដើម្បីលាបទៅឲ្យទូប្រុសឬក៏ឲ្យទូប្រុសលាបនឹងឯងអង្គររបស់ទូប្រុសទាំងពីរនេះគាត់ឆ្កួតក៏ធូរមុខលេងឡងលេងឡងហុឆោជាមួយគ្នាសោះឃើញគាត់កែវាការតែម្នាក់ ទ្រមស្រួល២ឆ្នាំហ្នឹងកំពុងតែគិតថាទូរសេរីហ្នឹងកំពុងតែមានបញ្ហាសុខភាពអនាម័យមើលទៅហோដូចជាមិនសូវមិនសូវមិនចេះប៉ុន្តែចឹងហើយហ្នឹងក៏អាចមានប្រយោជន៍ដែរព្រោះអីគាត់ពិតជាមានធនាំមកឲ្យព្រះបុត្រារបស់យើងហ្នឹងបានរលៀបបានអីជាបាររបស់មែនឥឡូវនេះព្រះអង្គបានទទួលបានតំណែងដាក់ទូពររបស់យើងត្រូវរបូសហ្នឹងណាចឹងហើយគាត់ក៏ចេញបញ្ជាមួយគឺក្នុងតំណាក់របស់ទូពរហ្នឹងគឺមិនអោយមានអ្នកណាម្នាក់ចេញចូលតែស្រេចតែចិត្តបាននោះទេគឺត្រូវតែបិទអីចិត្តរហូតដល់ទូ ទោះស្រីចាប់ដាំដារព្យាបាលជំងឺឲ្យអ្នកបំរើនៅក្នុងផ្ទះនឹងហើយឲ្យតែឃើញអ្នកមានជំងឺអ្នកមិនស្រួលខ្លួនគឺនឹងចាប់ដាំញញឹមសប្បាយចិត្តខ្លាំងតែម្ដងសម្ប័យតែអ្នកបំរើនឹងក៏ទៅទទួលការព្យាបាលពីទូស្រីដែរតែគ្នាក៏ពុំទៅធ្វើការសកសងទូស្រីមកពិនិត្យឲ្យវឹងវឹងតែម្ដងពិនិត្យមើលហើយមើលលការៈរោគហើយវិភាគចាប់ដាំប្រាប់ឲ្យពីរបៀបព្យាបាលអញ្ចឹងណាបន្ទាប់មកក៏ទៅទទួលបានបន្ទុកប៉ុន្តែអ្វីដែលទទួលបាននោះគឺត្រឹមតែ៣បន្ទុកទេដោយសារតែអ្នកបំរើ ទូស្រ័យគាត់ខឹងខ្លាំងម្ល៉េះដឹងថាមិនបានទីខ្លាំងម្ល៉េះអញ្ចឹងហើយគ្មានវិធីជ្រើសរើសទេព្រោះត្រូវសម្រេចចិត្តចែងទៅខាងក្រៅដំណាក់ដើម្បីទៅរកអ្នកជំនឿឲ្យច្បាស់មកព្យាបាលប៉ុន្តែនៅពេលដែលដាល់ចែងមកខាងក្រៅនេះជាមួយនឹងអ្នកបម្រើសាវ្វ្វងហ្នឹងប៉ុន្តែនៅក្នុងខ្លួនហ្នឹងគឺជាលោកគ្រូពេទ្យវ ண ៈដែលនៅក្នុងពិភពសម័យកាលបច្ចុប្បន្នជាមួយគ្នាឆ្លងចូលមកសម័យបុរាណជាមួយគ្នាដែរទេអញ្ចឹងនៅពេលដែលដាល់ចែងពីដំណាក់មកហ្នឹងក៏ត្រូវបានកងអង់គ្លេសដែលប្រអងបានបញ្ជាមកឲ្យបិទដំណាក់របស់ទូប្រុសហ្នឹងមិនឲ្យមាននរណាគេចេញចូលព្រៃប្រាសបាន ចំណុចគេះគឺមិនអនុញ្ញាតឲ្យអ្នកទាំងពីរនឹងចេញមកខាងក្រៅទេទួស្រីគាត់ខឹងខ្លាំងមែនតើគាត់ថាបរិបដាសយើងមិនអាចបន្តដំណើរអញ្ចឹងបានទៀតនោះទេហើយសាវហ្វងឥឡូវនេះលោកគ្រូពេទ្យដែលឆ្លងភពមកជាមួយនឹងទួស្រីគឺបានចេញពីខ្លួនហើយអញ្ចឹងមិនដឹកធ្វើមិនខ្មិចកាលណាតើគ្មានលោកគ្រូពេទ្យម្នាក់នឹងនៅក្នុងខ្លួនទេគឺសាវហ្វងកំសាខ្លាំងមែនតើឲ្យធ្វើໄວក៏មិនហ៊ានដែរអញ្ចឹងហើយទួស្រីគ្មានវិធីជ្រើសរើសទេតម្រូវហៅលោកគ្រូពេទ្យឲ្យឆ្លងភពមក អាវិធីដែលអាចនាំលោកគ្រូពេទ្យឲ្យឆ្លងភពមួយម្ដងទៀតនោះអែងគឺបជ្រកសារសែលហ្វុនឲ្យសែលហ្វុនសុវណ្ណទៅលោកគ្រូពេទ្យនឹងប្រកបជាចូលមកក្នុងខ្លួនរបស់សែលហ្វុនអញអញ្ចឹងឥឡូវនេះលោកគ្រូពេទ្យបានឆ្លងភពមកហើយហើយគឺត្រូវគ្នាខ្លាំងមែនទែនអត់ខ្លាយអ្វីទាំងអស់បន្ទាប់មកក៏នាំគ្នារកផែនការដើម្បីចេញពីដំណាក់នេះឆ្លងកាត់ជាមួយនឹងអ្នកយាមនឹងឲបានទូស្រ័យរបស់យើងនឹងក៏កំពុងតែរៀបចំផែនការធ្វើកាយវិការបង្រៀនទៅកាន់សែលហ្វុន ឬមួយក៏លោកគ្រូពេទ្យដែលឆ្លងពពមកជាមួយគ្នាហ្នឹងណាឲ្យទៅបញ្ឆោតទៅដល់ក្រមអង់គ្លេសនៅការពីនៅមាត់ទ្វីហ្នឹងទៅសែលហ្វងបានទៅដល់ភ្លាមហ្នឹងគេក៏ហាមខាត់មិនឲ្យចេញទៀតហើយប៉ុន្តែសែលហ្វងបានប្រាប់ថាខ្ញុំមកទីនេះគឺចង់មកប្រាប់អ្នកទាំងអស់គ្នាឲ្យទៅជួយមើលព្រះពុត្រាផងនៅខាងក្នុងមានកដុលមួយធំទៅដល់ហ្នឹងបវេរទៅសម្រាប់ព្រះពុត្រាបាត់ហើយអ្នកទាំងអស់គ្នាប្រកាសជាមានទុក្ខហើយទៅអត់អញ្ចឹងហើយនាំគ្នាទៅជួយចាប់ដោលនៅខាងក្នុងជាមួយខ្ញុំផង អ្នកកៅករលឹងគាត់សម្រាប់ព្រះបុត្រាបានធម្មតាទេហើយមានតលគាត់ចិត្តទៅចូលទៅដែរនៅក្នុងពេលហ្នឹងអ្នកយាមទ្វារគឺនៅស ਾਲ ចំនួនតិចអញ្ចឹងហើយគាត់ទោះស្រីរបស់យើងអាចបន្លំខ្លួនជាមួយនឹងអ្នករុញលិមួហ្នឹងណារុញលិមួប្រចាំរំណៈហ្នឹងយកទៅចោលនៅខាងក្រៅហ្នឹងចេញមកដល់ខាងក្រៅบ้านសម្រេចហើយមកដល់ភ្លាមហ្នឹងគឺសម្ដៅទៅកាន់ផ្ទះពេទ្យព្រោះច្បាស់ក្នុងចិត្តថាអ្នកតែមានជំនឿប្រកបចិត្តទៅរកផ្ទះពេទ្យទៅហើយអញ្ចឹងទៅកាក់មុខផ្ទះរបស់ពេទ្យតែម្ដងទៅឲ្យតែ រ៉ុនតែចាប់ជីបចោហើយនិយាយត្រូវៗសាច់រឿងពីអ្នកជំងឺថាកើតអីឈឺអីហ្នឹងណាធ្វើឲ្យគេគាត់ចាប់ដានឈ្មោះអ្នកខ្លះហ្នឹងក៏ចាប់ដានហូកញ្ជ្រៀវការពៀតទូស្ត្រីជួយបាំងឆាត់ឲ្យទូស្ត្រីពីនិតគេនៅក្រោមភ្លៀងក្រោមដើមថ្ងៃតាមទៀតផងព្រោះអីហ្នឹងគឺជាគ្រូពេទ្យឆ្នាំពីនិតត្រូវត្រូវចម្ងើទាំងអស់ឲ្យມັນយកប្រាក់តាមទៀតហើយប្រាប់ពីវិធីក្នុងការព្យាបាលនៅពេលហ្នឹងព្រះបុត្រាម្នាក់ទៀតមានឈ្មោះថាព្រះបុត្រាសៀនគាត់បានលោកមើលឃើញហោចាប់អារម្មណ៍ចំពោះទង្វើដ៏ល្អរបស់ទូស្ត្រីខ្ល បាក់ប្រពុត្រាសៀននឹងគាត់ដឹងថាតួស្រីគឺជាស្រីឬមិនក៏យ៉ាងម៉េចណាព្រោះមើលទៅការស្លៀកពាក់របស់តួស្រីនោះដូចជាបន្លំខ្លួនធ្វើជាមនុស្សប្រុសទេអញ្ចឹងនៅពេលនេះលោកគ្រូពេទ្យគាត់ផ្ទើបតែបានដំណឹងថាហើយនេះនៅផ្ទះពេទ្យរបស់គាត់ថ្ងៃនេះមិនក៏ស្ងាត់ខ្លាំងម្ល៉េះនៅអំ rå រួមអប្រាប់ថាងនៅខាងក្រៅមានគេផលិតជំនឿដាំមិនយកប្រាក់នៅខាងមុខផ្ទះរបស់យើងតាបណ្ដងលោកគ្រូពេទ្យយើងលោកគ្រូពេទ្យគាត់ខំខ្លាំងម្ល៉េះគាត់ក៏មកសួរឲ្យតួស្រីផលិតជំនឿឲ្យណា ក៏ព្រម local ល្អជាចោដដារធម្មតាមើលទៅជាមនុស្សដែលកំពុងកំពហាយធម្មតាដល់តែពេលដឹងថាគាត់គឺជាគ្រូពេទ្យប្រចាំនៅផ្ទះពេទ្យមួយហ្នឹងទោះស្រីបងយើងថឹងសំទើផងខ្ជិលកលៃនឹងដំណ្លៃរបស់លោកហ្នឹងផលិតជំងឺចង្ងឺតិចហើយលោកគ្រូពេទ្យមិនដឹងគាត់ខឹងខ្លាំងណាស់ប៉ុន្តែនៅចំពោះមុខប្រជាជនច្រើនគាត់មានលោឡាសប្រែប្រាស់ទេបានត្រឹមតែនិយាយថាអីទេជួយផលិតជំងឺឲ្យអ្នកដែលមានជំងឺគឺជារឿងល្អប៉ុន្តែខ្ញុំចង់សួរថាតើឯងគឺជាកូនសិស្សរបស់ពីណាគេទោះស្រីគាត់ថាអត់ទេខ្ញុំមិនរៀនពីខ្លួនឯងគ្រាន់តែអ៊ីចឹងព្រ្លៀមលោកគ្រូពេទ្យថាហីជីវិតមនុស្សមួយដើមមូល អញ្ញើញដើម្បីពីពេទ្យប្រេបដាដែលខ្លួនឯងមកពីនិន្និធិឯគេអ៊ីចឹងអាចនឹងមានទ ूथ ្នាក់ទៅដល់គេចឹងគាត់ក៏ចាប់បានស្រ ائب ដុល្លារមិនឲ្យទូរសេរីពីនិន្និធិទេអានេះគឺជាលេសរបស់គេណាហើយគាត់ចាប់បានបានទូរសេរីឲ្យច្បាស់ចិញ្ចិញពីលក្ខលិកឹងឈប់ពីនិន្និធិជំងឺនៅខាងមុខផ្ទះពេទ្យរបស់គាត់បន្តទៀតនេះលេសលេសអស់ទាស់ត្មងណាទូរសេរីរបស់យើងគាត់ក៏ឆ្លើយវិញទាំងសប្បាយរីរីព្រោះគាត់ពីនិន្និធិជំងឺនេះបានគ្រប់ចំនួនគ្រប់បន្ទុកចំនួន1000ហើយសល់ថែមទៀតផងអញ្ចឹងគឺអាចយកវាទៅផ្សំឆ្នាំដើម្បីព្យាបាលទូប្រុសបានហើយ ចុះស្ត្រៃក៏និយាយថាបានអត់អីទេអត់អីទេខ្ញុំពិនិត្យតែមួយទៀតគឺខ្ញុំទៅហើយសំបានចិត្តរត់រញឹមបដាអីបដានទៅបុកជាមួយនឹងប្រអមម្ចាស់សៀននឹងព្រះបត្រាសៀនហ្នឹងហើយមើលមុខគេសំបានចិត្តទៅណាគេគ្រប់បន្ទុកគេឲ្យសល់ទីនោះអាចជួយជូសិនសិនណាជាទូប្រុសបាត់យើងនឹងបានហើយអញ្ចឹងត្រឡប់មកដល់បន្ទប់របស់ទូប្រុសវិញនឹងឯងទូស្រីនឹងក៏ក៏ចាប់បានសន្ធឆ្នាំមានសារាំងមានមច្ចុលអីហ្នឹងបូមចាក់ទូប្រុសហើយនិយាយទៅការផ្សំឆ្នាំរបស់ទូស្រីហ្នឹងគឺមើលក្នុងប្រព័ន្ធ អញ្ចឹងនៅពេលដែលមើលឃើញអីហើយគ្រាន់តែយករបស់នឹងមករបស់នឹងគឺវានឹងចេញម្លើបាត់ដែររបស់ទូស្រីតែម្ដងមានន័យថាអ្នកឃើញអីគឺចេញនឹងដូចជាទេវតាអញ្ចឹងអញ្ចឹងឥឡូវនេះកំពុងតែចាក់ឆ្នាំទៅឲ្យទូប្រុសហើយប៉ុន្តែនៅខាងក្រៅវិញប្រពន្ធចុងហ្នឹងគឺនានកងយូរនេះគេកងសំរប់ចូលទៅក្នុងបន្ទប់ដើម្បីជួយសង្គ្រោះទូប្រុសព្រោះគេសំអាងថាឪពុករបស់គេនឹងគឺជារាជពេទដល់ល្បីឈ្មោះម្នាក់អញ្ចឹងហើយបើសិនបើវិជាពេទវិញគឺមានពីណាគេអាចប្រៀបជាមួយនឹងឪពុក យើងមកដើម្បីព្យាបាលទួប្រុសហើយទួស្រីគាត់ថាអត់អីទេអញ្ចឹងចូលមកចោះព្រោះណាមួយគាត់ចាក់ហើយហើយអញ្ចឹងណាអញ្ចឹងហើយគាត់ប្រាប់ថាអត់អីទេខ្ញុំគ្មានសមត្ថភាពដើម្បីមើលគាត់ទេអញ្ចឹងនេះមើលបន្តទៅណានកងយู่ជាមួយអ្នកបំរើហ្នឹងក៏ចាប់ដាល់មឿនងាយទួស្រីរបស់យើងថាបើមិនផេះទេចូលមកធ្វើអីធ្វើខ្លួនឲ្យអស្ចារទួតខ្ញុំម្ដងអញ្ចឹងណានកងយู่នេះក៏ចូលទៅហ្នឹងលៀបស្ដាំតិចតួចទៅបញ្ចុកឆ្នាំតែមិនទាន់បានបញ្ចុកឲ្យទួប្រុសខ្លួននឹងឯងទួប្រុសគាត់ក ទូប្រុសបាក់ផ្នែកមកនោះគឺឃើញសម្ាល់ព្រាលព្រាលមុនហ្នឹងគឺដូចជាទូស្រីអ៊ីចឹងប៉ុន្តែបាក់ផ្នែកមិនច្បាស់ទៅគឺជាណានកងយู่ទៅវិញប្រពន្ធចុងប្រពន្ធទី2អញ្ចឹងប្រពន្ធទី2ហ្នឹងក៏សម្បើចិត្តខ្លាំងព្រោះគាត់គិតថាខ្ញុំពិតជាបានជួយលោកបានសម្ដ្រាច់មែនជួយបងបានសម្ដ្រាច់មែនស៊ីវ្វងដែលមានវិញ្ញាណលោកគ្រូពេទ្យនៅខាងក្នុងខ្លួនហ្នឹងបានរំលឹកទៅកាន់ទូស្រីបងយើងដែលថាណែលោកគ្រូពេទ្យបានលោកគ្រូឲគេយកគុណសម្បត្តិអ៊ីចឹងថ្ងៃក្រោយថ្ងៃមុខពួកយើងប្រកាសជាប្របាកនៅក្នុងផ្ទះហ្នឹងហើយណាឥឡូវនេះព្រះអង្គដឹកនាំថាទូប្រុសហ្នឹងបានដឹកខ្លួនឡើងមកវិញទៀតអញ្ចឹងក៏រឿងខ្ញាល់មិនទេ គាត់ចង់សំឡាប់ទូប្រុសហរដល់ទៅអញ្ចឹងតែគាត់ក៏ចាប់ដើមរៀបចំបញ្ជីឲ្យទូប្រុសរៀបចំកម្មវិធីដើម្បីជប់លៀងអបអរការរៀនរៀនមានជីវិតសាស្ត្រជាថ្មីការព្យាបាលពីរបួសឆ្លងផុតពីគ្រោះថ្នាក់របស់ខ្លួនឯងហ្នឹងណាហើយគាត់ហ្នឹងបានបញ្ជូនមហាថ្លឹកមួយឲ្យប្រទានស្រាស្រាហ្នឹងគឺជាស្រាផ្សំគុំគូស្នៃនិយាយទៅស្រាផឹកមានកូនឆាប់មានកូនអញ្ចឹងទូប្រុសរបស់យើងគាត់ក៏ទទួលតាមបញ្ជីរបស់ព្រះរាជានឹងសម្ដែងធ្វើជាមានក្តីសុខដោយមានប្រពន្ធពីរនាក់ដែលព្រះអង្គបានប្រទាន តែនៅក្នុងចិត្តរបស់គាត់គឺក្តៅខ្លាំងមែនទែនគាត់ដឹងថាព្រះអង្គនឹងគឺជាអ្នកនៅខាងក្រោយក្នុងរឿងទាំងអស់ដែលចង់មកសម្រាប់គាត់ហ្នឹងហើយប៉ុន្តែមិនអាចធ្វើអ្វីគេបានទេព្រោះគេគឺជាស្ដេចឲ្យណាមួយទីនខ្លួនឯងគឺត្រូវតែប្រត់ព្រៀងក៏អត់មានកំហុសចងអីសោះអញ្ចឹងទូប្រុសក៏ប្រកួតការប្រកួតនេះទៅឲ្យណានកងយូដែលជាប្រពន្ធចុងគឺជាអ្នករៀបចំការប្រកួតលៀងនឹងឡើងព្រោះនាងមានគុណសម្បត្តិបានជួយសង្គ្រោះជីវិតខ្ញុំឲ្យភ្នាក់ដឹកខ្លួនឡើងមកវិញបើបត់មកក៏ហៅទូស្រីចូលទៅនិយាយគ្នាក្នុងបន្ទប់ណានកងយូគេកំពុងសប្បាយចិត្តព្រោះជ័យជំនះរបស់គេណាចំណែកទូប្រុសគាត់សម័យសម័យទៅគាត់សង្ស័យថា មិនដេគាត់បានឃើញនឹងអ្នកដែលជួយគាត់ពិតប្រកបនឹងគឺជាតួស្រីនឹងហ្នឹងហើយប៉ុន្តែវាគ្រាន់តែជាការមើលឃើញរបស់គាត់មិនច្បាស់រឿងសព្វិចសពើលអញ្ចឹងហាអញ្ចឹងហ่าក៏មិនធានាជាប្រកបនៅក្នុងចិត្តតួស្រីចូលមកដល់ព្រះនាងក៏សួរថាម៉េចហើយខ្ញុំមកមានការអីតួប្រពន្ធបញ្ញាបញ្ញារដ្ឋបတ်ទ្វីយ៉ាងលឿនបន្តមកហ្នឹងក៏ចាប់ដើមចេញលក្ខខណ្ឌចោះចាយជាមួយនឹងតួស្រីថាខ្ញុំចង់ឲ្យនាងជួយខ្ញុំរឿងមួយគឺនៅក្នុងយុទ្ធវិធីជប់លៀងដែលយើងនឹងរៀបចំខាងមុខនេះប្រហែលមិនចាស់ជិញ ទាសឫីដំបងឡាគឺមព្រំទេគំខ្ិលវល់ជាមួយនឹងការងាររបស់លោកណាអញ្ចឹងក៏ដາចាក់ចាញ់ទៅប៉ុន្តែទូព្រោះក៏គំរាមថាបើនេះមិនព្រមជួយខ្ញុំទេខ្ញុំចង់នឹងពីការសម្ងាត់ដែលនេះកំពុងតែលាក់បាំងចំពោះខ្ញុំនេះឬអ៊ីចឹងទាសឫីថាបានខ្ញុំយល់ព្រមលាក់ខណ្ឌលោកចុះមិនអីទេចាំខ្ញុំជឿពជាពីពេលព្រះមត្រាជីញនឹងឲ្យកន្លះម៉ោងនិយាយទាសឫីនេះក៏ឆ្លាតខ្លាំងមែនទែនប៉ុន្តែឆ្លាតរបៀបខំមនុស្សសម័យថ្មីជុំទៅសម័យបុរាណអ៊ីចឹងណាអញ្ចឹងតឡប់មកដល់ក្នុងពិធីជប់លៀងវិញឥឡូវនេះមហេសីរបស់ព្រះមត្រាជីញនឹងកំពុងតែស្ងោចសរសើរជាមួយនឹងការរៀបចំការប្រកួតប្រជែងក្នុងដំណាក់នឹងខ្លាំងមែនទែន អញ្ចឹងបានកងយុគេក៏មានមុខមានមាត់មុខគ្រិញមាត់គេណាព្រោះគេគឺជាអ្នករៀបចំជាប្រពន្ធទី2របស់ប៉ុន្តែទទួលមុខងារគឺជាអ្នករៀបចំកម្មវិធីជប់លៀងធំធំនៅក្នុងផ្ទះអញ្ចឹងគឺជាមុខមាត់ធំរបស់ប្រពន្ធទី2ព្រោះនេះគឺជាការងាររបស់ប្រពន្ធទី1ឬក៏ប្រពន្ធគេហៅថាលោកស្រីធំទេណាអញ្ចឹងក៏គឺក្នុងចិត្តថាអាចយកឈ្មោះទូស្រីបានហើយឥឡូវនេះអញ្ចឹងប្រធានចិញ្ចឹងនោះគាត់ក៏ងាកមកសួរទូស្រីវិញក្នុងនាមជាប្រពន្ធទី1នោះតើមានអ្វីដែលអាច កំពដោភ្ញៀវបំរើភ្ញៀវបានចម្ពោះការរៀបចំឲ្យសប្រាយនៅក្នុងយុបនឹងអញ្ចឹងណាតួស្ដ្រីក៏អាចសេះផឹងទៅរមរមក្បាច់តុបនៅក្បាច់សម័យបច្ចុប្បន្ននឹងឯងមិនដឹងអីមិនដឹងទេទៅរមទៅគ្រប់គ្នាក៏សោចសោចឡើងផ្អើលផ្ទះតែម្ដងហើយសំបីទៅព្រះបត្រាជិញគាត់ក៏សោចសោចឡើងឆ្លុះគ្រឿងខ្លែងមកស្តាយដីស្អីគេខ្លែងស្រាហ្នឹងណាឆ្លុះស្ទះស្លាប់ឡើងហើយនៅពេលដែលគេកំពុងតែឆោតឡាវជាមួយនឹងការឆ្លុះរបស់ព្រះបត្រាជិញនឹងត ព្រះមន្ត្រាចេញវាគាត់ស្លាក់ហើយស្លាក់ស្ទើរតែស្លាប់ហើយហើយប្រភាស័យរបស់គាត់គាត់តែគោះគូសគូសទោះស្រ័យថាគាត់គោះអ៊ីចឹងប្រយ័ត្នកាន់តែធ្លាក់ចូលទៅខាងក្នុងគាត់ស្លាប់បលូវហើយអង្សិវិងមកចាប់អបលក្ខដើម្បីឲ្យស្តាយដេញ chainId មកខាងក្រៅហើយក៏ជួយសងគ្រោះព្រះមន្ត្រាចេញបានសម្រេចទោះប្របរបស់យើងឯណេះវិញគាត់ឆ្លៀតពេលកន្លះម៉ោងនៃត្រូវការហ្នឹងគឺមកស៊ូចំលងអ្នកទោសម្នាក់ដែលគាត់ទើបតែនឹងចាប់បានដើម្បីស៊ូនោមតាមរបនៅលិខិតសម្ងាត់មួយប៉ុន្តែមិនដឹងថាអ្នកឯណាពិតប្រាកដទេមើលទៅលិខិតមួយហ្នឹងគឺពិតជាមានត្រាក់សំខាន់សពបញ្ជាពីការស្លាប់របស់ក្រុមគ្រួសាររបស់គាត់អពុកម្ដាយរបស់គាត់អ៊ីចឹងហ្នឹងណា អញ្ចឹងអ្នកទូម្នាក់ហ្នឹងគាត់មាត់រឹងខ្លាំងមែនទែនទោះបីឯធ្វើទរនកម្មយ៉ាងម៉េចក៏គាត់មិនឆ្លើយដែរប៉ុន្តែមកប៉ះជាមួយនឹងទូប្រុសទូប្រុសអត់និយាយច្រើនទេគាត់ទាញដាល់យកមកចាក់ជើងចាក់ផ្លូវយ៉ាងណាចាក់ជ្រុចជ្រុចឲ្យមួលចាក់ឲ្យសួរថាប្រាប់បានហើយឬនៅស្រឡប់គឺចេះទឹកឲ្យដឹងខ្លួនហើយចាក់ទៀតហើយអត់សួរអីវែងឆ្ងាយអត់កម្រាមច្រើនទេគ្រាន់តែចាក់ជ្រុចសួរភ្លាមថាប្រាប់បានហើយឬនៅអញ្ចឹងដោយសារតែស្រឡប់ច្រើនដងពេកហ្នឹងអ្នកទូម្នាក់ហ្នឹងគឺមិនអាចទ្រាំបានទេព្រោះទូប្រុសស ដល់តែពេលហ្នឹងតើគេក៏ប្រាប់ថាខ្ញុំប្រាប់ខ្ញុំសុកចិត្តប្រាប់ឲ្យសារសំងាត់នៅក្នុងបន្ទប់សិក្សាទូស្រីនៅវិញក៏ប្រហែលតែលះឲ្យសុំឯងទៅក្លាសมองឥឡូវថ្មនឹងមិនធានាឃើញមកទាបទៅដល់កាលទៅដល់ណាអញ្ចេះវិវឲ្យខ្ញុំគិតមិនខ្មិចទៅអត់មើលចុះឡើងចុះឡើងក៏ឃើញសមមនៅនោះពីរនាក់គឺជាព្រះបត្រាជីងជាមួយនឹងមហាសិស្សរបស់គាត់បំពុលតាមបលួយខ្លុំមើលនៅក្នុងបន្ទប់របស់ទូស្រីដែលគិតថា ទូស្រីកំពុងទៅនៅក្នុងបន្ទប់ជាមួយនឹងតួប្រុសអញ្ចឹងណាអញ្ចឹងដល់ពេលនេះទូស្រីក៏បន្លំធ្វើជានិយាយឆ្លាតឆ្ល loan ជាមួយនឹងតួប្រុសព្រះបត្រារបស់យើងមែនណាគឺដូចជាកំពុងទៅបន្លែងគ្នាសោះក៏ខិតចាក់កលេសគ្នាកំពុងទៅរៀបចំសំរម្ណដំណើរអញ្ចឹងឯងបានហើយមកមកមកលឿនលឿនកុំខ្លាំងពេកកុំខ្លាំងពេកកុំដោះអើខ្ញុំអញ្ចឹងឯងកុំដោះអើខ្ញុំអញ្ចឹងឯងអញ្ចឹងទៅប៉ុន្តែភ្លាមភ្លាមនេះតួប្រុសគាត់ក៏មិនដាល់អញ្ចឹងទូស្រីក៏សញ្ញោមកបន្ថែមមកលឿនលឿននោះនៅខាងក្រៅមានមនុស្ស អ៊ីចឹងទូប្រុសគាត់ក៏បង្វើទ្វារឲ្យសួរទៅកាន់ប្របត្រាចិញ្ចឹមជាមួយនឹងមហាស័យថាមានការអីទេទាំងពីរពីរនាក់នឹងគេថាអត់អីទេខ្ញុំដល់ម៉ោងត្រឡប់ទៅផ្ទះវិញហើយតាមសบายតាមសម្រួលចុះប៉ុន្តែមួយនោះចាំមកលបមើលគេណាហើយចំពោះថ្ងៃនេះគឺជាថ្ងៃដែលអ្នកត្រូវតែរៀបការថ្មៃថ្មោនត្រឹមដល់ថ្ងៃជូនខាងស្រីទៅលេងផ្ទះឲ្យទលៀងពុកម្ដាយគេហើយនេះទូស្រីក៏ពងតែអគុយរងចាំទូប្រុសមកណោមត្រឡប់ទៅផ្ទះវិញហើយក៏ពងតែសួរពីស្ថានភាពនៅក្នុងផ្ទះពីសៀវហ្វឹងឲ្យបានដឹងព្រោះនឹងអត់មានការចងចាំអត់ដឹងរឿងអ្វីទាំងអស់តែកើតជាមួយនឹងគ្រួសារ ចំណាយឯខាងប្រពន្ធចុងណានគងយុនេះវិញហ្នឹងណាគេក៏ចង់រៀបចំផែនការមួយឲ្យទូប្រុសនឹងជួនគេទៅផ្ទះគឺជួនប្រពន្ធទី2ទៅផ្ទះមុនប្រពន្ធដើមទៅទៀតអញ្ចឹងក៏ពឹងតែរៀបចំល្បិចអង្គួយចាំទូប្រុសដើមមកដល់ក៏ជាពោះពុតជាយំតែបទៅហោបអីណាឲ្យអ្នកបម្រើក៏សួរបោះម៉ោចទៀតទៅវិញទៅមកណានគងយុនិយាយថាថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំត្រឡប់ទៅផ្ទះវិញប៉ុន្តែមើលទៅប្រហែលជាគ្មានសង្ឃឹមថាព្រះបត្រាន្នំខ្ញុំទៅទេគូឲ្យអណត្តបុកខ្ញុំណាស់យ៉ាងហោចណាស់ក៏គាត់គឺជាឫជាពេតដល់ល្បិចឈ្មោះម្នែកប្រចាំរិទ្ធនីដែរ ប៉ុន្តែបើជឿមកប្រមាថដោយសារតែខ្ញុំខ្ញុំរៀបការធ្វើជាប្រពន្ធទី2របស់គេអញ្ចឹងវាសំមុខជាមួយនឹងការមើលងាយប្រមាថទាំងអស់ហ្នឹងហើយប៉ុន្តែខ្ញុំអនិច្ចតើឪពុករបស់ខ្ញុំទេបើទោះបីជាខ្ញុំគឺជាអ្នកមានគុណជួយសង្គ្រោះជីវិតរបស់ព្រះបត្រាលីមកវិញក៏ដោយក៏ប៉ុន្តែខ្ញុំមិនអាចយករឿងហ្នឹងធ្វើជាបន្ទុកទៅឲ្យគាត់សម្រេចចិត្តនោះទេព្រោះថ្ងៃនេះគាត់គួរតែជูนលោកស្រីទី1នឹងតើផ្ទះរបស់គេគឡេកមកឆាច់សំទុបព្រះបត្រាខ្ញុំអាចដឹងឥឡូវនេះទូប្រុសគាត់ថាមែននាងគឺពិត ជូននាងតលេងផ្ទះមុនទៅចោះឆាប់ទៅរៀបចំអីវ៉ាន់ដើម្បីចេញដំណើរទៅអញ្ចឹងឥឡូវនេះគេនាំគ្នាចេញដំណើរទៅហើយទូស្រីក៏រត់ឆ្ហាក់ឆ្ហាក់មកស្មាទៅទូប្រុសនាំនាងទៅផ្ទះមុនណាប៉ុន្តែទូប្រុសបានប្រាប់ថាតោះរៀបចំចេញដំណើរទៅផ្ទះរបស់លោកស្រីទី2ណានកងមុនសិនអញ្ចឹងទៅពេលទូស្រីថាក្រែងលោកសន្តិយាថានឹងជួយខ្ញុំទៅមុនន័យទូប្រុសអត់និយាយច្រើនទេតោះទៅផ្ទះរៀបពេលណានកង